ចាបងប្អូនហើយថ្ងៃនេះដែរមកពីលោកវិញចង់ហូបប្រហុកខ្នប់បងប្អូនហើយប្រហុកកញ្ច្រាំដាក់សាច់ជ្រូកដាក់ម្ទេសហើហើយនឹកឃើញបងប្អូនអើយគឺឃ្លានប៉ុន្តែប្រហុកកញ្ច្រាំសាច់ជ្រូកខ្ញុំនេះគឺអត់មានម្ជូរក៏សាំងដាក់បងប្អូនខ្ញុំប្រើអំពិលខ្ចីបងប្អូនយើងប្រើអំពិលខ្ចីអត់សូវជាតិដូចក៏សាំងទេអញ្ចេះទៅប៉ុន្តែធ្វើម៉េចអត់មានហើយយើងដាក់តាមអ្វីដែលយើងមានអញ្ចេះទៅយើងក៏បុកឲ្យម៉ត់ហើយជាមួយនឹងខ្ទឹមជាមួយនឹងស្ករហើយខ្ញុំចាប់ផ្ដើមដាក់ប្រហុកចិញ្ច្រាំជាមួយសាច់ចូលបងប្អូនគឺយើងបុកឲ្យសព្វល្បាយនឹងទៅចាប់ផ្ដើមមកនិយាយទៅបុកប៉ាន់ឲ្យចូលគ្នាឲ្យសព្វអញ្ចេះទៅហើយចាប់ផ្ដើមមករកស្លឹកចេកបងប្អូនទៅរកកាច់ស្លឹកចេកមកនឹងបងប្អូនយកមកដល់រូលហើយឲ្យតុនបន្តិចចាប់ផ្ដើមមកដាក់ដួសប្រហុកយើងដាក់តែម្ដងបងប្អូននេះយើងដាក់ប្រហុកទៅអឺយើងវីវាឲ្យរាងស្ដើងបន្តិចហើយចាប់ផ្ដើមខ្ចប់ដាក់អាំងតែម្ដងបងប្អូនហើយប្រហុកខ្នប់ខ្ញុំនេះបងប្អូនថាធ្វើតែមិនតិចទេប៉ុន្តែណាសាច់ជ្រូកផងស្អីផងក៏ឡើងមកខ្នប់ធំបងប្អូនដឹងតែហូបអត់អស់តែម្ដងមួយថ្ងៃនេះបងប្អូននេះចាប់ផ្ដើមខ្ញុំដួសខ្ជុងយើងពីសង្ក្រានស្ងោរទឹកត្នោតនឹងក៏ដាក់អាំងចោលទៅបន្ទាប់មកខ្ញុំក៏ចាប់ផ្ដើមមកក្តិចតកួនបងប្អូននេះគឺតកួនក្រហមដែលនៅខាងក្រោយផ្ទះរបស់យើងបងប្អូននេះគឺល្អមែនតែនត្រួយខ្ចីលវក់លវក់តែម្ដងបងប្អូននេះខ្ញុំក្តិចមកយកតែណាខ្ចីខ្ចីទេដើម្បីយកមកដាក់ស្ងោរបងប្អូននេះប្រហុករបស់យើងក៏បានអញ្ចឹងដែរខ្ញុំក៏មករះប្រហុកសិនបងប្អូនហើយទឹករបស់ខ្ញុំដែលស្រស់តកួនហ្នឹងគឺអត់ទាន់ពុះអញ្ចឹងទៅខ្ញុំត្រូវរះប្រហុកសិនបងប្អូនរើសប្រហុកដួសដាក់ចានហើយទៅចាំមកសន្ទុះទៀតចាំមកយើងដាំទឹកស្រស់តកួនអត់ទាន់ពុះចាំយើងបង់នាងបងប្អូនទឹកតកួនយើងចាប់ផ្ដើមពុះហើយគេបង់តកួនចូលបងប្អូនយើងស្រស់តកួនមកសពបហើយយើងដោះស្រង់ចេញបងប្អូនហើយចាប់ផ្ដើមដាក់ត្រាវចូលបងប្អូននេះកូនរបស់ខ្ញុំក៏មកបរិញ្ញាមកបងប្អូនហើយមហូបអត់ទាន់ឆ្អិនខ្ញុំថាឲ្យជួយឲ្យទាញស្ករសិនទៅពេលអញ្ចឹងឯណាកូនមិនចេះទាញឯណាបងប្អូនគឺទាញមិនវិលទាញមិនឈ្នះបងប្អូននេះមានអីនេះបងប្អូនចាប់ផ្ដើមឆ្អិនហើយនេះបងប្អូនគឺឆ្អិនសពមុខហើយខ្ញុំចាប់ផ្ដើមហូបបងប្អូនអើយនេះគឺឃ្លានមែនទែនបងប្អូនអាហារពេលព្រឹកខ្លាយជាអាហារថ្ងៃត្រង់បាត់ហើយបងប្អូនម៉ោង12ជើបងប្អូននេះហូបបាយហើយនេះហូបបាយសិនព្រោះអីបើអត់ហូបទៀតមានកម្លាំងទាញស្ករទេអញ្ចឹងហើយខ្ញុំចាប់ផ្ដើមហូបបាយសិនមកបងប្អូនណាតន់ហូបបាយបងប្អូនអើយចូលចិត្តហុកខ្នប់ដូចខ្ញុំអីនេះមកបងប្អូននិយាយទៅអារបស់ផ្អាប់ហ្នឹងគឺគេថាមិនអោយហូបទេខ្ញុំប៉ុន្តែបងប្អូនអើយតមិនបានឯណាវាឃ្លានឃើញអញ្ចឹងចឹងបាយបានបងប្អូនអើយបាយអស់ទាំងចានតែម្ដងគឺអឺតកួនមានតកួនមានមលុត្រាវមានត្រប់ស្រួយហើយមានត្រប់ស្ងោរទៀតបងប្អូនមកហូបបន្លែប្រឡុកតាមក្បែរក្បែរផ្ទះយើងនឹងឯងដែលប្រមូលបានមកហូបហ្នឹងបងប្អូនគឺបន្លែប្រឡុកជឿនជឿនផ្ទះបើយើងល្អែងដាំល្អែងនេះនេះវាសបោបនហូបដែរបងប្អូននេះមានមួយមុខទៀតនេះគឺស្ងោរតយងចេកឆ្អឹងជំនីជ្រូកនឹងឯងបងប្អូនប៉ុន្តែបងប្អូនហើយខ្ញុំមិនហូបសន្លស្ងោរតយងចេកឯណាហូបតែប្រហុកចិញ្ច្រាំរបស់យើងនឹងឯងនិយាយទៅវាឆ្ងាញ់ហ៎បងប្អូនអារបស់ផ្អាប់ហ្នឹងគឺអូយបាយអស់ទាំងចានតែម្ដងបងប្អូននេះគឺថា